ហេតុអ្វីយើងមើលចំនួនយុវជនចំនួនយុវជនក្នុងចំណោមប្រជាពលរដ្ឋឃើញច្រើនណាស់ខុសប្លែកពីប្រទេសផ្សេងផ្សេងទៀតយុវជនអាយុ30ឆ្នាំក្រោម30ឆ្នាំណាមានចំនួន70%នៃចំណោមប្រជាពលរដ្ឋ14 15ទៀតនេះហើយបើគិតយុវជនដែលមានអាយុពី18ឆ្នាំដែលមានសិទ្ធិបោះឆ្នោតទៅដល់30ឆ្នាំ31 32ក៏មានចំនួនជាង50ចូល60%ដូច្នេះយុវជនទៅខាងណា គឺខាងនឹងឈ្នះហើយដែលលើកនេះដែលគណៈបកសង្គ្រោះជាតិយើងបានកើនសម្លេងយ៉ាងច្រើនគួរឲ្យកត់សម្គាល់គួរឲ្យកោតសរសើរគឺដោយសារយុវជនហើយចុងក្រោយនេះប្រហែលខែមុនថ្ងៃបោះឆ្នោតនេះឃើញយុវជនពីមុនគេសងគេអ្នកខ្លះថាអូយុវជនអត់រវីរវល់អត់ខ្វល់ខ្វាយពីវាសនាប្រទេសជាតិស្រាប់តែប្រហែលខែមុនការបោះឆ្នោតគឺយុវជននោះបាសមកគ្រប់គ្រងសង្គ្រោះជាតិគ្រប់គ្រងប៉ុណ្ណឹងហើយសង្គ្រោះជាតិឈ្នះប៉ុណ្ណឹងអាណត្តិក្រោយគឺឈ្នះលើសលប់ដោយសារយុវជនគ្រប់គ្រងសង្គ្រោះជាតិដោយសារយុវជនស្រឡាញ់យុត្តិធម៌យុវជនឥឡូវគឺមានការយល់ដឹងខ្ពស់ជួយពន្យល់ម៉ែឲ្យយាយតាទៀតឲ្យសង្គ្រោះជាតិយើងទទួលជ័យជំនះកាន់តែចាស់ទៅទៅសូមអរគុណណាស់ហើយសូមចោទភាសាក្មួយក្មួយណាក្មួយក្មួយ I love Cambodia ក្មួយក្មួយសាមគ្គីកូនខ្មែរណាស្ដាយអត់មានតារានៅឃើញ ជិះមកដល់ហើយ អាតារាមកដល់ណាដោយសារនេះក្មួយក្មួយទាំងអស់ណាខ្ញុំមើល Facebook ក្មួយក្មួយខ្ញុំឃើញសកម្មភាពក្មួយក្មួយខ្ញុំសូមសរសើរសូមលើកទឹកចិត្តឲ្យក្មួយក្មួយយុវជននៅប្រទេសបារាំងនៅនាយសមុទ្រចាប់ដៃជាមួយយុវជននៅប្រទេសកម្ពុជាដើម្បីបំផុសកម្លាំងយុវជនដើម្បីឲ្យនាំមកជ័យជំនះឲ្យកាន់តែម្ចាស់ម្ចៅក្នុងពេលដ៏ខ្លីខាងមុខនេះ ចាប់ដើមហើយលោកធាន ចាប់ផ្ដើមដល់ទៀតយើងជួយឥឡូវចាស់ចាស់ជួយក្មេងៗម្ដងណាឲ្យក្មេងៗមានលទ្ធភាពមកដឹកនាំប្រទេសដើម្បីមានឈាមថ្មី មានគំនិតថ្មីណាមាននយោបាយថ្មីសង្គ្រោះជាតិយើង សង្គ្រោះជាតិ មកខ្ញុំបានទទួលព័ត៌មានពីបងប្អូននៅជុំវិញនេះប្រហែលជា50បូក1។